តោះបងប្អូនយើងរៀនប្រើ blend tool ទាំងអស់គ្នានេះ tool នេះណា blend tool អញ្ចឹងយើងយក set មកគូចុច shift ជាប់ចុចមូលតោះគូបានប៉ុណ្ណឹងហើយយើងចុច alt ឲ្យជាប់ផ្លាស់យកនេះយើងបដូរមក selection tool វិញចុច alt ឲ្យជាប់ហើយយើង drag ណាប៉ុណ្ណឹងទៅOK តទៅទៀតយើងយកនេះយើងយក blend tool នេះយើង tick មកយើង click នេះមួយតទៅទៀតយើង click នេះមួយទៀតបន្ទាប់ពីប៉ុណ្ណឹងហើយយើងយក pen tool មកគូណាយក pen tool មកគូចុច alt ឲ្យជាប់ដើម្បីផ្ដាច់OK តមកទៀតយើងយក select tool នេះ select ទៅលើ layer ទាំងអស់ហើយយើងយកចូល object ចូល object ហើយយើងយក blend យក blend ហើយយក replace spline OK ពេលចេញបែបហ្នឹងហើយបងប្អូនមើលខាងនេះនេះមានមានថាពាក្យថា blend option បងប្អូនយក blend option មកវានឹងចេញអានេះមួយទៀតពេលចេញនេះបងប្អូនយកពាក្យថា specific step តទៅទៀតបងប្អូន scroll ឬក៏បងប្អូនដាក់តម្លៃលេខក៏បានដែរដើម្បីថែមតម្លៃលេខទៅលើនេះទៅលើ shape របស់យើងណាOK វានឹងចេញបែបហ្នឹងណាបន្តមកទៀតយើងចុច OK គាត់តែយើងពេញចិត្តហើយយើងចុច OK OK យើងនឹងបានរូបរាងបែបនេះOK នេះហើយគឺជាការប្រើប្រាស់ blend tool.